មានពុនប្រយោលនិងពុនដោយផ្ទាល់ណាមានពុនប្រយោលលោកអាចយល់បងប្អូនទស្សនិកជនក៏នៅយល់ច្រឡំនៃពុនប្រយោលស្អីពុនគេហៅ direct បងពុនប្រយោលនិងបងពុនដោយផ្ទាល់បាទផ្ទាល់ហ្នឹងដូច្នេះនេះមួយទី1លោកបានលើកឡើងពីពុនកើយដែលនាំផលិតផលពីក្រៅប្រទេសចូលមកក្នុងហ្នឹងគឺកើយប៉ុន្តែទី2ចង់ឲ្យលោកបញ្ជាក់តទៅនឹងពុនដាថាតើទូរទីពុនដាក៏ប្រមូលពុនហ្នឹងពុនពីរដ្ឋឬក៏អាពុលពីប្រជាពលរដ្ឋសាមញ្ញដូចជាផ្ទះសបាយឬមួយយ៉ាងម៉េចបាទបាទឥឡូវខ្ញុំចង់និយាយបន្ថែមទៅលើពុនកើយបន្តិចដោយលោកអ៊ិតសុខាបានលើកឡើងតទៅនឹងថាបងដោយប្រយោលនិងបងដោយផ្ទាល់ពាក្យថាបងដោយផ្ទាល់មានន័យថាខ្លួនយើងអ្នកបងខ្លួនយើងអ្នកទៅបងតែម្ដងឧទាហរណ៍បើយើងទិញរថយន្តមួយគ្រឿងយើងនាំចូលមកយើងនាំចូលមកមានន័យថាយើងបំពេញនីតិវិធីនាំរថយន្តចូលមកមានក្រុមហ៊ុននាំចូលមានឯកសារដែលទិញពីក្រៅប្រទេសចូលមកយើងត្រូវបង់ពន្ធគយដោយខ្លួនយើងមានន័យថាយើងយកលុយចំនួនប្រមាណស្របជាមួយតារាងពន្ធគយដែលអត្រាត្រូវបង់យកទៅបង់អាហ្នឹងយើងបង់ដោយផ្ទាល់ប៉ុន្តែការបង់ជាទូទៅចំពោះបងប្អូនប្រជាពលរដ្ឋដែលបង់ដោយប្រយោលមានន័យថាគាត់ទិញបន្តជាពាណិជ្ជកម្មដែលគេនាំយកមកលក់អាហ្នឹងខ្ញុំលើកឧទាហរណ៍តែរថយន្តនេះប៉ុន្តែមានគ្រប់ប្រភេទទំនិញជាច្រើនដូចគ្នាអញ្ចឹងដូចគ្នាដូចសាំងដូចឯងសម្លៀកបំពាក់ហ្នឹងអញ្ចឹងព្រោះថាគេដាក់បន្ថែមចូលទៅលើតម្លៃដើមតម្លៃដឹកជញ្ជូនតម្លៃសេវាផ្សេងៗបូកទាំងប្រាក់ចំណេញរបស់គេទៀតផងប៉ុន្តែក្នុងនោះគេមានលុយពុននៅក្នុងហ្នឹងដូចជាពុនលើប្រេងលើប្រេងសាំងឧទាហរណ៍ប្រេងសាំងនាំមកតោនមកប្រហែលដល់យើងទិញ1លីត្រទិញ2លីត្រទិញ5លីត្រទិញប្រហែលក្រោយវាជាប់នឹងពុនហ្នឹងយើងនឹងបានជាកាតព្វកិច្ចពុនហ្នឹងបងដើម្បីប្រយោជន៍ត្រង់ចំណុចហ្នឹងហើយបងប្អូនកុំភ័ន្តច្រឡំថាលុយជាតិហ្នឹងជាកម្មសិទ្ធិរបស់នាយករដ្ឋមន្ត្រីលុយជាតិហ្នឹងជាកម្មសិទ្ធិរបស់រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុលុយជាតិហ្នឹងរបស់អគ្គនាយកដ្ឋានពន្ធដារលុយជាតិនៅរបស់មន្ត្រីណាមួយនៅក្នុងស្ថាប័នរដ្ឋបងប្អូនត្រូវឲ្យចាំពាក្យថាថាវិការជាតិគឺលុយរបស់យើងដូច្នេះកតាបកិច្ចទទួលខុសត្រូវរបស់ប្រជាពលរដ្ឋចាំបាច់ណាស់ឧទាហរណ៍ថាការប្រើថាវិការជាតិយកលុយដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់បើយកលុយយើងទៅប្រើអត់គុណភាពថ្ងៃក្រោយយកលុយទៅបង្ហាញទៅធ្វើតទៀតមានន័យថាបានយកលុយយើងទៅចំណាយទៅលើរឿងមួយដែលធ្វើឲ្យវាគ្មានគុណភាពវាគ្មានគុណភាពថងចំណុចហ្នឹងដែរបងប្អូនត្រូវដឹងកុំឲ្យតែគេនិយាយលុយជាតិហាក់បីដូចជាលុយហ្នឹងរបស់នយោរដ្ឋមន្ត្រីដូចជាលុយហ្នឹងរបស់នយោរដ្ឋមន្ត្រីចេញមកហ្មងអត់ទេអត់មានអញ្ចឹងទេដល់ត្រង់ចំណុចហ្នឹងហើយការយល់ច្រឡំរបស់ប្រជាពលរដ្ឋរវាងគណៈបកដែលដឹកនាំរដ្ឋាភិបាលនិងគណៈបកក្រៅរដ្ឋាភិបាលចេះតែថាគណៈបកក្រៅរដ្ឋាភិបាលឬក៏គណៈបកប្រឆាំងបានតែនិយាយឧទាហរណ៍ថាក្នុងនាមគណៈបកបំណងពលរដ្ឋអត់ទាន់មានប្រជាពលរដ្ឋគ្រប់គ្រងអត់ទាន់មានប្រជាពលរដ្ឋផ្ដោតសេចក្តីទុកចិត្តប៉ុន្តែយើងបានពន្យល់តួនាទីក្នុងនាមជាគណៈបកនយោបាយហ្នឹងឲ្យបងប្អូនប្រជាពលរដ្ឋឲ្យបានយល់ឲ្យបានយល់ដើម្បីបញ្ចប់អីបញ្ចប់នៅចំនួននយោបាយថាធ្វើនយោបាយពួកអ្នកប្រឆាំងបានតែប្រឆាំងអ្នកធ្វើបានតែធ្វើយើងចង់ឲ្យប្រជាពលរដ្ឋយល់ឲ្យត្រូវជៀសវាងអ្នកនយោបាយមកបំភ្លៃការពិតគឺរដ្ឋមួយមានតែប្រភពពន្ធពីរធំៗគឺពុនដានិងពុនកយរួមទាំងប្រាក់កម្ចីអន្តរជាតិមួយចំនួនផងអានោះសុទ្ធតែជារបស់ប្រជាពលរដ្ឋព្រោះបើមិនមែនក្នុងនាមរដ្ឋាភិបាលទេมันអាចទៅខ្ចីគេបានទេអត់អាចទៅខ្ចីបានទេបើខ្ចីក្នុងការវិនិយោគដូចជាធនាគារខ្ចីពីវេលបែងខ្ចីអីក្នុងលក្ខណៈជាឯកជនប៉ុន្តែគេគិតថាការខ្ចីចូលមកក្នុងប្រទេសកម្ពុជាដែរការគ្រប់គ្រងផ្នែករ៉ាញ់វត្ថុអញ្ចឹងការពុនដោយប្រយោល
ដោយខ្ញុំបានបកស្រាយចឹងដោយលោកអ៊ិតសុខាថាចឹងយើងហ្នឹងមានកាតព្វកិច្ចជាប់ជាមួយនឹងការបង់ពន្ធសម្ភារៈដែលយើងប្រើប្រាស់ទាំងអស់ហ្នឹងសិតតែជាប់កាតព្វកិច្ចជាមួយយើងមិនមែនអត់ទេងារមកពន្ធដារពន្ធដារឧទាហរណ៍ខ្ញុំនិយាយនៅឥឡូវនេះគេហៅថាវត្តពន្ធលើពន្ធអកលើអាដែលយើងចំណាយលើប្រាក់ដែលយើងចំណាយ 10% VIT ណាក្នុងប្រព័ន្ធផ្ទៃក្នុងពន្ធទីក្រុងឧទាហរណ៍ថាយើងទៅញ៉ាំអាហារនៅហាងមួយបើយើងញ៉ាំអស់$100ឥឡូវស្ថានអាហារដ្ឋានមួយចំនួនគេឲ្យបង់វត្ត 10% VAT អញ្ចឹង VAT ហ្នឹងអញ្ចឹង 10% នៃ100មានន័យថាយើងត្រូវចំណាយអស់$110នេះ100នេះយើងចំណាយទៅឲ្យម្ចាស់ហាងដែលក៏លក់ចំណីអាហារឲ្យយើង$10នេះគឺយើងបង់ទៅឲ្យរដ្ឋតែរដ្ឋឃើញលុយរបស់យើងឯងគាត់យើងបំពេញកាតព្វកិច្ចបង់ទៅឲ្យរដ្ឋតាមរយៈអាហារដ្ឋានតាមរយៈរេស្តូរ៉ង់តែប៉ុណ្ណឹងឯងប៉ុន្តែលុយរបស់យើងពុនទាំងអស់តែសត្វទៅពុនទាំងអស់សត្វទៅពុនទាំងអស់ណាគំគិតថាលុយទាំងអស់នោះជាលុយរបស់នាយករដ្ឋមន្ត្រីជាលុយរបស់រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មខ្ញុំសង្ខេបមកវិញឲ្យតែខ្លីសូមឲ្យកំឲ្យថ្នាក់ដឹកនាំទាំងអស់នោះកេងប្រវាញ់ពុករលួយក្នុងការប្រើប្រាស់ថវិការដ្ឋក្នុងការប្រើប្រាស់ថវិការដ្ឋការប្រើប្រាស់ថវិការដ្ឋមិនបានត្រឹមត្រូវធ្វើឲ្យកើតនឹងអំពើពុករលួយអំពើពុករលួយមានធ្វើឲ្យដំណើរការងារទាំងឡាយវាអត់មានគុណភាពវាអត់មានគុណភាពឧទាហរណ៍និយាយពីផ្លូវថ្នល់លុយត្រូវធ្វើផ្លូវក្នុង1គីឡូឧទាហរណ៍500,000ក្នុង500,000ទូទាត់មានការដេញថ្លៃក្រុមហ៊ុនដេញថ្លៃទៅបើកពីរដ្ឋាភិបាលអស់ម្ដុំអ្នកដែលនាំរដ្ឋការអូឌីតទ័ររបស់ក្រសួងសេដ្ឋកិច្ចនៃរដ្ឋវិធោទអ្នកអធិការកិច្ចទាំងអស់មកពាក់កណ្ដាលអញ្ចឹងគុណភាពផ្លូវដែលត្រូវអស់500,000នឹងវាសល់តែ200,000សួរថាវាមានប្រសិទ្ធភាពអត់វាមានប្រសិទ្ធភាពអត់ផ្លូវនឹងវាមានគុណភាពអត់បញ្ហាទាំងអស់ហ្នឹងអ្នកដូចជារបស់នាយករដ្ឋមន្ត្រីគាត់បានលើកឡើងថាអូរដ្ឋត្រូវមានទុនបំរុងម្ល៉េះរដ្ឋត្រូវមានអាប្រភពទុនដែលអាចប្រើប្រាស់3,500លានសុទ្ធតែជាលុយរបស់យើងបងប្អូនចាំថាសុទ្ធតែជាលុយរបស់យើងលុយរបស់យើងខ្ញុំចង់និយាយនៅក្នុងនេះលុយរបស់ប្រជាពលរដ្ឋខ្មែរ